បាទទឹកទី1បាទបង្គោលក្រហមបាទខនទឹកវិជ្ជការបាទកីឡាករកម្ពុជាបាទបង្គោលខៀវបាទអាព្រីអែលតារ៉ាបាទមកពីខាងឥណ្ឌូនេស៊ីបាទឥណ្ឌូនេស៊ីម្សិលមិញឥណ្ឌូនេស៊ីស្លាប់រូបបាទប៉ះជាមួយនឹងហាន់2បាទហាន់2ប្រោចង្គង់ទឹកមួយបាទឥឡូវគូនេះចូលមកព្រាមបាទទាត់ទៅទាត់បោវាយឆ្វេងវាយស្ដាំទាត់ឆ្វេងបោះចង្គង់របស់បាទខនទឹកវិជ្ជការធាក់ឆ្វេងពេញពេញល្អមែនទែនបាទសងវិញពីតារាបង្គោលខៀវគឺឥណ្ឌូនេស៊ីទាត់ក្រោមស្ដាំសងវិញទាត់ក្រោមពីកីឡាករឥណ្ឌូនេស៊ីទាត់ខាងលើទាត់ស្ដាំសងវិញពីដៃសងវិញដែរតែបាំងជាប់54គីឡូក្រាមទាត់ស្ដាំចំប្រដាប់ការពារបាទវិជ្ជការដាក់ឲ្យធាក់ខាត់លើបន្តិចបោះឆ្វេងបៃស្ដាំបាទរុញចេញទាត់ស្ដាំចូលឆ្វេងស្ដាំទាត់ស្ដាំទាត់ស្ដាំសងវិញដូរកណ្ដាប់ដៃឆ្វេងស្ដាំធាក់ឆ្វេងមួយទៀតរបស់ខុនទឹកវិជ្ជការទាត់ឆ្វេងសងពីកីឡាករឥណ្ឌូនេស៊ីអូយបាទក្តៅម៉ាស៊ីនទឹកទឹកទី1បាទទាត់ឆ្វេងចូលទាត់ស្ដាំវាយស្ដាំញាក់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 ទាត់ឆ្វេងរបស់ខុនទឹកវិជ្ជការទាត់ក្រោមពីកីឡាករឥណ្ឌូនេស៊ីថយផុតបន្តិចទាត់ស្ដាំរបស់វិជ្ជការធាក់ឆ្វេងមួយទៀតបាទជើងនេះឡើងទៀតតែម្ដងបាទតែឥណ្ឌូនេស៊ីបាទចិត្តដែរចូលមកឆ្វេងស្ដាំចាប់អោបគ្រាកជង្គង់បាទលើកដួលបាទនេះថាកាច់ដួលតែម្ដងលើកចូលធាក់ស្ដាំរបស់បាទវិជ្ជការវេស្ដាំទាត់ស្ដាំសងវិញចូលបោះស្ដាំរបស់ខុនទឹកវិជ្ជការពី3ដៃមួយទៀតទាត់ស្ដាំបាទវាយស្ដាំចូលសងអោបគ្រាកកែងអុកបាទលោកអញ្ញាក្រាញ់ញែកចូលពីខុនទឹកវិជ្ជការទាត់ស្ដាំរបស់ខុនទឹកវិជ្ជការឆ្វេងស្ដាំបាទដូរដៃទាត់ស្ដាំវាយស្ដាំសងវិញបាទឆ្វេងស្ដាំដូរដៃទាត់ឆ្វេងពីខុនទឹកវិជ្ជការដើរចូលមកទៅដើរចូលមកបន្តទៀតទូចូលដូរដៃឆ្វេងស្ដាំជង្គង់របស់ឥណ្ឌូនេស៊ីជង្គង់សងជង្គង់ឆ្វេងជង្គង់ស្ដាំកាច់ដួលបាទដួលឡើងក្រាំងតែម្ដងចូលមកទៀតទាត់ឆ្វេងវាយស្ដាំរបស់ខុនទឹកវិជ្ជការបាទជង្គង់ទៅជង្គង់មកជង្គង់ទៅជង្គង់មកចលោក្រោមដើរចូលទាត់ស្ដាំតាមទៀតទាត់ស្ដាំទាត់ឆ្វេងសងវាយស្ដាំជង្គង់ជង្គង់ក្រោមជង្គង់ក្រោមជង្គង់បាទជង្គង់ស្រាលស្រាលសម្រាប់អ្នកទាំងពីរចាប់ទឹកទី1បាទទឹកទី2 Cambodia Sport ភេសជ្ជៈអ៊ីយ៉ុងមកពេញជាតិទឹកបណ្ឌិត Cambodia Cola បាទរសជាតិភាពរីករាយទឹកទី2ទឹកទី2 2 3ដៃចាប់ជើងរុញចេញបាទពីខុនទឹកវិជ្ជការបាទកីឡាករកម្ពុជាបាទកីឡាករកម្ពុជាបាទទៅបង្គោលក្រហមបាទជាមួយនឹងកីឡាករអាស្រីអែលម៉ាកាន់ដារ៉ាបាទម៉ាកាន់ដារ៉ាមកពីខាងឥណ្ឌូនេស៊ីបាទចាប់បានត្រង់នេះបួងពីជង្គង់លោកអញ្ញាកដាលក៏ស្រែកបាទបំបែកទៅកដាលវាយជាបន្តទៀតដល់ចូលពីវិជ្ជការជិកទាត់ដាំបីឆ្វេងពីកីឡាករឥណ្ឌូនេស៊ីសងស្ដាំវិញបាទពីខុនទឹកវិជ្ជការទាត់ស្ដាំមួយពេញទាត់ឆ្វេងសងទាត់ស្ដាំវាយស្ដាំខាងលើទាត់ឆ្វេងវាយស្ដាំសងបាទមានទៅមានមកបាទគឺប៉ិតប៉ិតប៉ិតតែម្ដងបាទគឺទាំងបាទកំដាប់ដៃចឹងបាទការទាត់របស់កីឡាករទាំងពីរចូលពីខុនទឹកវិជ្ជការទាត់ឆ្វេងហើយក៏ទាត់ស្ដាំបានមួយជើងចូលទាត់ក្រោមវាយឆ្វេងបោះជង្គង់បោះជង្គង់បាទកាច់តង់នេះអត់តដួលទេអត់តដួលទេធាក់ឆ្វេងរបស់ខុនទឹកវិជ្ជការធាក់ឆ្វេងសងពីកីឡាករឥណ្ឌូនេស៊ីចូលបាទបោះជង្គង់ចាប់រុញអឹបបាទព្យាយាមស្រវាអបកខាងលើបាទវិជ្ជការព្យាយាមរុញបាទអបនឹងកៃសង្វៀនតែម្ដងទាត់ឆ្វេងវាយស្ដាំទាត់ស្ដាំរបស់វិជ្ជការអបខាងលើរូបកៃទាត់ជង្គង់ស្ដាំបាទកាច់បំបល់ប្រជុំដើរចូលជាបន្តពីខុនទឹកវិជ្ជការបាទកីឡាករបង្គោលក្រហមកម្ពុជាបាទទាត់ស្ដាំរបស់ខុនទឹកវិជ្ជការធាក់ឆ្វេងមួយទៀតបាទកំដាប់ដៃសងពីកីឡាករឥណ្ឌូនេស៊ីអត់ដល់តូនដៃឆ្វេងស្ដាំកាច់ដួលអ្នកនៅពីលើបាទគឺអ្នកមានមានព្រៀបទាត់ស្ដាំរបស់ខុនទឹកវិជ្ជការជង្គង់សង ញែកពីលោកអញ្ញាកដាលទឹកទី2ធាក់ស្ដាំបោះជង្គង់ឆ្វេងរបស់ខនទឹកវិជ្ជការជង្គង់ស្ដាំថែមមួយទៀតជង្គង់ឆ្វេងកាច់បង្វិលជង្គង់ស្ដាំអូបាទវិលមកជុំថែមអាចស្ដាំវិលមកជុំទៀតថែមអាចឆ្វេងវិលមកជុំទៀតថែមអាចស្ដាំបាទជង្គង់ដេញគ្នាតែម្ដងធាក់ឆ្វេងនេះខនទឹកវិជ្ជការធាក់ស្ដាំមួយទៀតអោបគ្រាកកបជង្គង់ស្ដាំរបស់ខនទឹកវិជ្ជការទឹកទី2នេះវិជ្ជការបុកខ្លាំងមែនទែនវិជ្ជការដើរចូលធាក់ស្ដាំបាទកំដប់ដៃបាទទល់គ្នាឆ្វេងអោបកាច់អោបទាំងកាយសង្វៀនអត់ដួលទាំងពីរនេះដើរចូលពីខនទឹកវិជ្ជការដើរចូលបាយឆ្វេងខោទាត់ស្ដាំរបស់ខនទឹកវិជ្ជការអូយបាទទាត់ស្ដាំទៀតបាយស្ដាំខាងលើសពីកីឡាករឥណ្ឌូនេស៊ីធាក់ទប់បោះជង្គង់ស្ដាំរបស់ខនទឹកវិជ្ជការអោបលោកកញ្ញាកដាញ៉ែបាទរួមជាមួយនឹងការប្រកួតដណ្ដើមខ្សែក្បាត់ផងដែរអរគុណខ្លាំងណាស់បាទដល់រដ្ឋបច្ចៈបើកម្លាំងកម្ពុជាបាទធម្មពលជោគជ័យទឹកទី3ចូលមកភ្លាមបាទដួលទាំងពីរនាក់បាទទាត់ស្ដាំរបស់វិជ្ជការដល់ចូលធាក់ឆ្វេងទាត់ស្ដាំសងពីកីឡាករឥណ្ឌូនេស៊ីដូរដៃឆ្វេងស្ដាំទាស់ខាងក្រោមចាក់ជង្គង់ឆ្វេងបាទលោកកញ្ញាកដាសម្រួលដល់កដាបាយជាបន្តទៀតដល់ចូលឆ្វេងបោះជង្គង់ស្ដាំរបស់ខនទឹកវិជ្ជការថែមជង្គង់ស្ដាំមួយទៀតជង្គង់ឆ្វេងមកទីយាមឡើងជង្គង់បាទកីឡាករឥណ្ឌូនេស៊ីបាទម៉ាកាន់បាទតារាបាទព្យាយាមបាទសម្រុកដែរនៅក្នុងទឹកទី3នេះដើម្បីបាទស្វែងរកពិន្ទុអ្វីតែបាទខនទឹកវិជ្ជការមិនឲ្យសម្រុកគេនិយាយទេទៅទៀតហើយទាត់ខាងក្រោមបីស្ដាំទាត់ស្ដាំចាប់ជើងអោបរូកែងរូកែងឡើងជង្គង់បាទយកដៃបាទព្យាយាមខ្ទប់ចុះខ្ទប់ឡើងរុញចេញសម្រួលទៅកដាលបាយជាបន្តពីលោកកញ្ញាកដាលបាទធាក់ស្ដាំបោះជង្គង់ស្ដាំរបស់ខនទឹកវិជ្ជការបាយស្ដាំខាងលើរបស់កីឡាករឥណ្ឌូនេស៊ីបោះជង្គង់របស់វិជ្ជការទាត់ស្ដាំរបស់បាទវិជ្ជការពេញល្អបាយស្ដាំចូលមុខទៀតអូចាប់ជង្គង់ស្ដាំរបស់វិជ្ជការអាចធ្វើឲ្យកីឡាករតារារបស់ឥណ្ឌូនេស៊ីបាទឈ្មោះគាត់តារាដូចខ្មែរយើងឈ្មោះសម្បូរដែរបាទឈ្មោះតារាចាប់ត្រង់នេះកាច់បាទផ្ទាល់ខាងក្រោមដួលទៅទាំងពីរបាទកីឡាករឥណ្ឌូនេស៊ីព្យាយាមសង្កត់នៅពីលើហើយសង្កត់បានបានតិចក៏ញញឹមខនទឹកវិជ្ជការទាត់ស្ដាំបាទវាយស្ដាំសងចាប់ជើងត្រង់នេះបួងមកមួយទៀតលោកអញ្ញាកលាតាស្ដាប់បាទកំដៃកំពុងតែជាប់បាទជាប់មកស្រួលបាទធាក់មួយជើងស្ដាំធាក់ឆ្វេងទៀតបាទរបស់វិជ្ជការធាក់ស្ដាំទៀតទាត់ស្ដាំឆ្វេងស្ដាំរបស់ខនទឹកវិជ្ជការជង្គង់ស្ដាំចូលគល់ផ្លូវទៀតបាទធាក់ធាក់បាទធ្វើឲ្យកីឡាករឥណ្ឌូនេស៊ីបាទពិបាកក្នុងការចូលមែនទែនធាក់ឆ្វេងដើរចូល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 ធាក់ឆ្វេងបាយស្ដាំជង្គង់ស្ដាំជង្គង់ឆ្វេងបាទកីឡាករឥណ្ឌូនេស៊ីដូចចង់ដកដង្ហើមធំបាទពិបាកចូលជាមួយនឹងខនទឹកវិជ្ជការបាទញញឹមមួយទៀតដល់វិជ្ជការថាចាំជាប់សិនធាក់ឆ្វេងបោះជង្គង់ស្ដាំថែមមួយទៀតបាទបែកខាងក្រោមកាច់ផ្ដួលបាទងើបលេខចង់រួចហើយអត់ទៅភាសាទៀតអីយ៉ាលោកអញ្ញាកដាមតន់សេរីហើយផងបាទប្រញាប់ទៅណាចាប់ទឹកឥឡូវហើយបាទបោះជង្គង់ឆ្វេងបាទវិជ្ជការអត់តន់ទុកចិត្តទេបាទថាបានបន្ទុកប្រមាណបាទអញ្ចឹងគឺអត់តន់បង្អង់ទេបាទស្ទុះចូលបោះជង្គង់ហោះទៀតជង្គង់ស្ដាំរបស់ខនទឹកវិជ្ជការ And a final round ចប់ទឹកទី3បាទយើងរងចាំមើលលទ្ធផលទាំងអស់គ្នាតើខនទឹកវិជ្ជការបាទអាចឡើងទៅកាន់វគ្គផ្ដាច់ព្រាត់បាទទៅជួបជាមួយនឹងកីឡាករម៉ាឡេស៊ីបាទដែលឈ្នះគូមុនឬយ៉ាងណាបាទយើងទៅមើលរូបភាពយឺតបាទវិជ្ជការបុកខ្លាំងណាស់បាទតាំងពីទឹក2ទឹក3នេះបាទព្យាយាមបាទប្រើជង្គង់ផងការធាក់បាទឥណ្ឌូនេស៊ីក៏គាត់ព្យាយាមដែរបាទគាត់ព្យាយាមចូលដែរបាទបាទត្រង់នេះបោះជង្គង់បាទចាប់ជើងរុញធាក់ឆ្វេងបីស្ដាំដងទៅចូលមុខល្អចាក់មួយជង្គង់ទៀតបាទចូលពោះបាទត្រង់នេះធាក់ឆ្វេងទាត់ស្ដាំបាទ The winner is Red Corner from Cambodia.